រៀនកូរ៉េយូរហើយតែនៅតែច្រឡំពាក្យទាំងនេះមែនទេបងប្អូន 이상 이하 초과 미만 តើយើងចាប់ផ្ដើមរៀនលម្អិតជាមួយគ្នា ពាក្យទី1 이상 ដែលយើងប្រែថាចាប់ពីចុចចុចឡើងទៅឧទាហរណ៍ 점수가 80점 이상이면 합격입니다. បើសិនបើពិន្ទុចាប់ពី80ពិន្ទុឡើងទៅ គឺប្រឡងចប់ហើយ ពាក្យទី2 이하 ប្រែថាចាប់ពីចុចចុចចុះក្រោមឧទាហរណ៍ 이 가방의 무게 10kg 이하로 맞춰주세요. សូមរៀបចំទម្ងន់កាតាបនេះឲ្យនៅត្រឹមចាប់ពី10គីឡូចុះក្រោម ពាក្យទី3 초과 ប្រែថាលើសពីឧទាហរណ៍ 이 방은 정원 5명 초과해서 들어갈 수 없습니다. បន្ទប់នេះមិនអាចចូលស្នាក់នៅលើសពី5នាក់បានឡើយ ពាក្យទី4 미만 ដែលយើងប្រែថាក្រោម2ឬក៏មិនទាន់គ្រប់ឧទាហរណ៍ 근무 기간이 2년 미만이면 퇴직금 받을 수 없습니다. បើសិនបើធ្វើការមិនទាន់គ្រប់1ឆ្នាំទេនោះគឺមិនអាចទទួលប្រាក់បំណាច់ឆ្នាំបានឡើយ។